ស្ថានភាពនយោបាយនៅរាជានាចក្រថៃកំពុងតែដើរលើវិធីមួយដែលមិនច្បាស់លាស់ព្រោះថាបកដែលមិនមាននានិកានឹងពួកយោធាលម្បាក់ខាងណាស់ដើម្បីចាប់យកឱកាសកាន់តំណែងជានាយរដ្ឋមន្ត្រីថ្មីរបស់រាជានាចក្រនេះនៅថ្ងៃនេះអ្នកសង្កេតការមានការភ្ញាក់ផ្អើលដែលបកបលាំងប្រជារដ្ឋទំលីព័ត៌មានថាឧត្តមសេនីប្រវិតវង្សសវ័ត ជាអបអរសាទររដ្ឋមន្ត្រីនៃរដ្ឋាភិបាលរបស់លោកប្រយុទ្ធច័ន្ទឧចារកំពុងសម្លឹងតរោកដំណែជាអ្នកនយោបាយរដ្ឋមន្ត្រីអាណត្តិថ្មីនេះប្រសិនបើបបិគជនមកពីគណៈបកភឿថៃពុំទទួលបានសម្ដែងគ្រប់គ្រងគ្រប់គ្រាន់ពីការបោះឆ្នោតអាភិជារួមគ្នានៅក្នុងពេលប្រជុំការមុខនេះកាលពីថ្ងៃទី12ខែសីហាបកភឿថៃបានឈ្នះទៅដល់កិច្ចប្រំប្រែងជាមួយនឹងបករបស់ពួកយោធាគឺបកបលាំងប្រជារដ្ឋដឹកនាំដោយលោកប្រវិទ្ធវង្សសវត្តនិងបក タイรบรวมจิตដឹកน้อมដោយលោកប្រយុទ្ធច័ន្ទវោចាដែលជាមេរដ្ឋប្រហាររំលីរដ្ឋភិបាលរបស់បកភឿថៃនៅឆ្នាំ2014កិច្ចប្រំព្រៀងរបស់បកទាំង៣នេះធ្វើឡើងក្រោយពីបកភឿថៃបានប្រំព្រៀងនឹងពួកភូមិឆាត់ថៃនិងបកភូមិឆាត់ថៃដែលជាបកមាននេននីការនឹងពួកយោធាក្នុងការស្វ័យរកការបកកើរដ្ឋភិបាលថ្មីដល់ធ្លុំទលាតែគ្មានបកចលនាឈ្មោះទៅមុខរបស់លោកភីថាលឹមចរើនរដ្ឋនោះទេ ក្រៅពីដើចេញពីសន្ធិសញ្ញាសម្ព័ន្ធភាព8គណៈបកដែលនៅក្នុងនោះមានបកចលនាឈ្មោះទៅមុខដែរនោះគណៈបកភឿថៃដែលធ្លាប់ជាបកលំៀងខាងកម្ពុជាធិបតីបានពង្រឹកសន្ធិសញ្ញាសម្ព័ន្ធភាពថ្មីការបែងចែកពីសំទោសការបែងចែកពីបកចលនាឈ្មោះទៅមុខនេះហើយដែលនាំឲ្យបករបស់ពួកយោធាឈងចាប់ដៃនឹងបកភឿថៃដែលមានលោកថាក់ស៊ីនស៊ីណវ័តអតីតនាយរដ្ឋមន្ត្រីថៃនរទេសខ្លួននៅពីក្រោយនោះ នៅថ្ងៃអង្គារទី15ខែសីហានេះកាសែត Bangkok Post របស់ថៃបានចុះផ្សាយថាបេក្ខជននាយករដ្ឋមន្ត្រីមកពីប៉ាភឿថៃលោកស្រីថា Tabesin តំណងលំបាក់ខាងណាស់នៅក្នុងការរកសម្លេងឆ្នោតបានគ្រប់សម្លេង376ក្នុងសម្លេងសរុបចំនួន750ដែលក្នុងនោះសមាជិកប្រិទ្ធិភាពជាក្រុមចាត់តាំងដោយពួកយោធាមាន250រូបអាចជាឧបសគ្គរារាំង លោកស្រិតថាដែលគេថាអាចដូចនឹងលោកភីត ्ठा មានដឹកនាំបច្ចលនាឈ្មោះទៅមុខដែលបារាជ័យក្នុងការបោះឆ្នោតរួមគ្នានៃសមាជិកសភានិងប្រសិទ្ធិភាពបទបីជាលោកភីត ्ठा មានសម្លេងនៅក្នុងដៃរបស់លោកចំនួន311សម្លេងក៏ដោយនោះក្នុងការបោះឆ្នោតនៅថ្ងៃទី17ខែកក្កដាលោកភីត ्ठा ទទួលបានការគ្រប់ត្រួតពីសមាជិកប្រសិទ្ធិភាពតែ13សម្លេងប៉ុណ្ណោះ ឥឡូវនេះការទម្លាយព័ត៌មានបានដឹងថាគណៈបព្វភឿថៃកំពុងតែគិតថាតើប َيْ កភិបនយោជរដ្ឋមន្ត្រីរបស់ខ្លួនអាចទទួលបានសម្លេងចាញ់ពីសមាជិកព្រឹទ្ធសភាដែរឬទេហើយមានការគ្រប់គ្រងដោយសម្លេងលឹះលុបឬក៏ដោយនឹងករណីលោកភិថាដែរនោះកាសែតบางកកពោចបានបន្តចុះផ្សាយថាគណៈបច្ចលនាចំពោះទៅមុខបានប្រជុំគ្នាសម្រាប់មិនគ្រប់គ្រងប َيْ កភិបនយោជរដ្ឋមន្ត្រីរបស់គណៈបព្វភឿថៃនោះទេដោយចោទថាបនេះបានរត់ទៅអោបក្រសោប ជាមួយនឹងពួកយោធាទៅហើយនោះគឺខុសនឹងឆន្ទៈរបស់ប្រជាជនបើបបច្ចលនារាជពុះទៅមុខគមត្របពភឿថៃទៀតនោះក្រៅពីបច្ចលនារាជពុះទៅមុខដើរជិញសេចក្តីថ្លែងការណ៍ដូចនេះហើយការផ្សព្វផ្សាយព័ត៌មានឲ្យដឹងថាបពលាំងប្រជារដ្ឋជាបពធមទី4ឲ្យមានបពថៃរួមរួមជាតិគមត្ររូចជាស្រេចទៅហើយនោះនាំឲ្យលោកប្រវិទវង្សសវ័តបង្ហើបព័ត៌មានថាលោកមិនបោះបង់ចោលនៅឋានៈជាប៉េកពីភនយោរមត្រីរបស់គណៈបពលាំងប្រជារដ្ឋនោះទេក្នុងស្ថានភាពបែបនេះ ដែលនោមអោយអ្នកសង្កេតការគិតថាលោកប្រវិទ្ធតំណងចង់បានតំណែងនយោបាយរដ្ឋមន្ត្រីអោយតេប៉ភឿថៃដើរដល់ក្រឡាតលជ្រកព្រោះតែពុំអាចខ្លាយជាប៉ដឹកនាំក្បាល់ម៉ាស៊ីនរដ្ឋាភិបាលបាននោះអ្នកសង្កេតការមើលឃើញថាលោកប្រវិទ្ធជាអ៊ូដំសណៃយោធាដែលបានចូលរួមចំណែកជាមួយនឹងលោកប្រយុទ្ធធ្វើរដ្ឋប្រហារតម្លាក់រដ្ឋាភិបាលប៉ភឿថៃនៅឆ្នាំ2014នោះរំពឹងថាសមាជិកព្រឹទ្ធសភា អាចនឹងមិនបោះឆ្នោតគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីមកពីបកភឿថៃនោះទេបើទោះបីជាលោកស្រីថាថាវ៉េឌិនជាបេក្ខជនឈរឈ្មោះក៏ដោយតែអ្នកសង្កេតការណ៍ក៏មើលឃើញដែរថាប្រធានគណៈបកភុំឆាត់ថៃគឺលោកអនុទីនច័ន្ទវីរៈគុលក៏អាចខ្លាយជាបេក្ខជននាយករដ្ឋមន្ត្រីផងដែរបើបកភឿថៃអស់ឱកាសជាបកដឹកនាំប្រជាភិបាលដូច្នេះបេក្ខជននាយករដ្ឋមន្ត្រីគឺអាចមានលោក អនុទិនច័ន្ទវិរៈគុលក្នុងលោកឧត្តមសណីប្រវិ த் វង្សសវັດតែលោកប្រវិ த் វង្សសវັດទំនងមានព្រៀបជាងលោកអនុទិនព្រោះតែសមាជិកប្រសិទ្ធិភាព250រូបនឹងគាំទ្របរិះវ័យជាង70ឆ្នាំរូបនេះឲ្យកាន់តំណែងនាយករដ្ឋមន្ត្រីថៃទី30ចំនួនលោកប្រជတ်ច័ន្ទោជាដែលបានសម្រាប់លាឈប់ធ្វើធ្វើនយោបាយឲ្យនោះលោកប្រជတ်បានថ្លែងធានាពីការផ្ទេរអំណាចដោយសន្តិវិធីពីរដ្ឋថាភិបាលចំផ្ទះរបស់លោក តោររដ្ឋបានពិ باح ថ្មីឲ្យតែត្រូវបានមកកើតចេញជារូបរាងឡើងជាផ្លូវការហើយនោះ